បាទខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកយាយលោកតាដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គមYouTube ជាទីក្រុមនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានព័ត៌មានមួយដែលមានចំណងជើងថាខោខ្លីឬជង្គង់ម៉ូតចាស់សោះតែពេលនេះតារាស្រីស្រីនាំគ្នាលើកមកស្លៀកបានហ្វេសិនថ្មីទៀតបាទ ជាការពិតស្ដាយលេងខ្លួនរបស់មនុស្សស្រីតែងតែវល់ចុះវល់ឡើងជួនកាលក៏យកម៉ូតខ្លះកែច្នៃចុះឡើងត្រឡប់មកម៉ូតថ្មីក៏មានដែរធ្វើឲ្យមនុស្សប្រុសតាមមើលមិនទាន់នោះទេជាស្ដែងនាមួយរយៈចុងក្រោយនេះគេសង្កេតឃើញថាតារាខ្មែរបាននាំគ្នាជ្រួលជ្រើមស្លៀកខោខ្លីត្រឹមជង្គង់បែបរឹបជាមួយនឹងអាវខ្លីដែលអាចមើលទៅឃើញបានស្រស់ស្អាត ពេលស្លៀកជុតបែបនេះទៅប៉ុន្តែដល់ទៅម៉ូតខោនេះវាបានចេញយូរណាស់មកហើយគ្រាន់តែពេលនេះគេនាំគ្នាលើកមកស្លៀកសារជាថ្មីធ្វើឲ្យមានភាពល្បីល្បាញនិងចាប់អារម្មណ៍ឡើងវិញយ៉ាងដូចនេះដែរយ៉ាងណាមិញនៅពេលតារាតារានាំគ្នាលេងស្ទីលម៉ូតខោបែបនេះហ្វ្រេនហ្វ្រេនក៏បានមើលឃើញថាពួកគេពិតជា មានភាពតាក់ទាញនិងក៏ជាហ្វេសិនថ្មីសម្រាប់ពួកគេក្នុងនាមជាតារាផងដែរបាទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះមានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា